ពាក់មេជាធំបណ្ដុំដោយគុណមេជាជំរំលើកូនទាំងឡាយមេផ្ដល់កំណើតឲ្យមានរូបកាយមេតែងចំងាយសាច់ឈាមជីវិតពាក់មេមាននៃវិស័យចិត្តជាជួយដល់ស្មូនភ្ងាកំរមានពិតព្រៀបផ្ដូចមិនបានសន្តានគាត់កិតហេនលាំងជីវិតដើម្បីពូកូនពាក់មេមានន័យសំខាន់ខ្លាំងណាស់ប្រជុំគុណក្រាស់ធំជាងធរណីបើប្រៀបមកគុណនៃលោកទាំងពីរធ្ងន់ជាងធរណីពេញដោយបបតាពាក់មេសពគ្រប់គំរប់ចិត្តកូនមេខំថែធូនកូនគ្រប់អង្គទីមេមានចិត្តស្មោះលើកូនគ្រប់គ្នាកូនត្រូវសាមគ្គីរួមរួមបងប្អូនពាក់មេចង់ក្រោយចង់ឲ្យកូនស្ដាប់ពាក្យពេចន៍សាស័ព្ទប្រាប់កូនឲ្យល្អកូនត្រូវសាងខ្លួនក្នុងកុសលធម៌ពាក្យមេបោះលោកអជីវិត